អំណាចរបស់ព្រះយេស៊ូវព្រះយេស៊ូវយាងចូលក្នុងព្រះវិហារហើយនៅពេលព្រះអង្គកំពុងតែបង្រៀនគេពួកនាយកបូជាចារ្យនិងពួកព្រឹទ្ធាចារ្យរបស់ប្រជាជននាំគ្នាចូលមកសួរព្រះអង្គថាតើលោកធ្វើការទាំងនេះដោយអាងអំណាចអ្វីអ្នកណាប្រគល់អំណាចនេះឲ្យលោកព្រះយេស៊ូវមានព្រះបន្ទូលតបថាខ្ញុំក៏សុំសួរសំណួរតែមួយដល់អស់លោកដែរបើអស់លោកប្រាប់ខ្ញុំខ្ញុំនឹងប្រាប់អស់លោកវិញថាខ្ញុំធ្វើការទាំងនេះដោយអាងលើអំណាចអ្វីតើនរណាចាត់លោកយ៉ូហានឲ្យមកធ្វើពិធីជំនុំទឹកព្រះជាម្ចាស់ឬមនុស្សគេពិគ្រោះគ្នាថាបើយើងឆ្លើយថាព្រះជាម្ចាស់ចាត់លោកយ៉ូហានឲ្យមកគាត់មកជាសួរយើងថាហេតុអ្វីបានជាអ្នករាល់គ្នាមិនជឿលោកយ៉ូហានបើយើងឆ្លើយថាមនុស្សចាត់លោកយ៉ូហានឲ្យមកនោះយើងខ្លាចប្រជាជនរករឿងត្បិតមនុស្សគ្រប់គ្នាចាត់ទុកលោកយ៉ូហានជាព្យាការីដូច្នេះគេទូលឆ្លើយព្រះយេស៊ូវថាយើងមិនដឹងទេព្រះអង្គមានព្រះបន្ទូលទៅវិញថារីឯខ្ញុំវិញខ្ញុំក៏មិនប្រាប់អស់លោកថាខ្ញុំធ្វើការទាំងនេះដោយអាងលើអំណាចអ្វីដែរ